បើតាមសេចក្តីរាយការណ៍បឋមបានឲ្យដឹងថាគណៈពេលដែលកំពុងបើកការដ្ឋានស្ដារបារាយប្រាសាទមេបុននោះក៏បានប្រទះឃើញតោថ្មទម្ងន់ជិត2តោនដែលមានអាយុមិនតិចជាង100ឆ្នាំដែលត្រូវបានយកចេញពីក្នុងដីនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2020នៅឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យបើតាមមន្ត្រីក្រមការងារការដ្ឋានបានប្រាប់ថាក្រោយពេលលោកជំទាវអុកញ៉ាម៉ៅម៉ាឡៃដែលជាភរិយារបស់អាយុដមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងជាប្រធានក្រុមការងារចុះជួយខេត្តបន្ទាយមានជ័យបានរៀបចំស្ដារបារាយប្រាសាទមេបុនដែលការបើកការដ្ឋាននេះគឺបានធ្វើកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2020កន្លងទៅក្រុមបច្ចេកទេសបានជីកដីដើម្បីស្ដារស្រាប់តែប្រទះឃើញតោដែលគេកប់នៅក្នុងដីបារាយប្រាសាទមេបុនមានជម្រៅជាង2ម៉ែត្រមន្ត្រីដដែលបានបញ្ជាក់ថាក្រោយពេលជីកប្រទះឃើញតោនៅក្នុងបារាយប្រាសាទមេបុននោះរួចហើយក្រុមការងារការដ្ឋានបានជីកឃើញតោដែលកប់ក្នុងដីដោយជើងឡើងលើក្បាលចុះក្រោមហើយតោនោះអាចជាតោដែលកប់ក្នុងភក់មិនតិចជាង100ឆ្នាំនោះទេក្រោយមកមន្ត្រីជំនាញបានប្រើពេលជីករយៈពេល2ថ្ងៃទើបអាចប្រើម៉ាស៊ីនស្ទូចយកឡើងលើបានក៏ឃើញតោនោះមានរូបរាងនៅល្អស្អាតដែលធ្វើអំពីថ្មភក់មានកម្ពស់ 1.90 ម៉ែត្របណ្ដោយ88សង់ទីម៉ែត្រទទឹង72សង់ទីម៉ែត្រដែលមានទម្ងន់ជិត1តោនមន្ត្រីរូបនោះបានបញ្ជាក់ថាតោដែលរកឃើញនោះស្ថិតនៅខាងលិចនិងខាងត្បូងស្ពានភ្ជាប់និស័យបារាយមេបុនមានចម្ងាយពីប្រាសាទប្រមាណ800ម៉ែត្រហើយបារាយមេបុនមានបណ្ដោយប្រវែង1700ម៉ែត្រនិងទទឹង800ម៉ែត្រដែលត្រូវបានស្ដារបារាយមេបុននេះឡើងវិញទើបប្រទះឃើញតោដែលមានអាយុមិនតិចជាង100ឆ្នាំកប់ក្នុងដីហើយត្រូវបានកាយស្ទូចឡើងយកមកលើរួចក្រុមការងារធ្វើការលាងសម្អាតនិងរក្សាទុកនៅក្បែរកន្លែងប្រទះឃើញនោះមន្ត្រីបានបញ្ជាក់ថាតោដែលរកឃើញនេះមានចំនួន4ហើយមានតោចំនួន3ត្រូវបានរកឃើញនៅប្រាសាទបន្ទាយឆ្មារដែលតោទាំង3គឺបាក់បែកទៅហើយចំណែកតោដែលរកឃើញនៅឯបារាយប្រាសាទមេបុននៅពេលនេះល្អស្អាតរូបរាងដូចស្ដេចតោហើយមានតោចំនួន2ទៀតដែលទុកនៅសាលាស្រុកថ្មពួកដែលជាតោនៅបារាយប្រាសាទមេបុនដែលត្រូវបានយកទៅរក្សាទុកនៅសម័យសង្គ្រាមដោយខ្លាចជនខិលខូចលួចយកទៅបាត់ទើបតែពេលនេះលោកជំទាវអុកញ៉ាម៉ៅម៉ាឡៃដែលជាភរិយារបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ាននឹងយកតោពីនៅសាលាស្រុកថ្មពួកមកទុកជុំគ្នាជាមួយតោដែលរកឃើញនិងនិមន្តព្រះសង្ឃប្រោះព្រំសូមសេចក្តីសុខចម្រើននិងសន្តិភាព។